ក្នុងនោះសកម្មភាពដែលយើងបានធ្វើនៅពេលដែលយើងជួបសកម្មភាពនៃការកាប់ឈើអនាធិបតេយ្យនៅក្នុងព្រៃឡង់ធ្វើការទប់ស្កាត់ការជួញដូរសត្វព្រៃខុសច្បាប់និងធ្វើការទប់ស្កាត់នៃការកាប់រៀនធ្វើជាចំការនៅក្នុងតំបន់ព្រៃឡង់ផងដែរនេះគឺជាគោលបំណងរបស់បណ្ដាញព្រៃឡង់យើងនៅក្នុងនោះសកម្មភាពដែលយើងបានធ្វើនៅពេលដែលយើងជួបសកម្មភាពនៃការកាប់បំផ្លាញព្រៃឈើដូចជាម៉ាស៊ីនបណ្ណាយន្តយើងបានធ្វើការរៀបចំកម្លាំងហុំពាត់ចូលចាប់ម៉ាស៊ីនរណាយន្តដោយមានការសហការគ្នាយ៉ាងជិតស្និទ្ធមកនេថាយើងធ្វើការចូលហុំពាត់ចាប់ម៉ាស៊ីនរណាយន្តដោយមានទាំងប៉ូលីសមានទាំងក្រុមមកក្រុមជុំវិញចូលចាប់នៅពេលនោះនៅពេលដែលយើងជួបបញ្ហាទាំងអស់លក្ខខណ្ឌរបស់យើងគឺមាន 3 ទី1គឺយើងធ្វើការអប់រំបើសិនជាជួបបទល្មើសលើកទី1គឺយើងធ្វើការអប់រំនិងធ្វើកិច្ចសន្យាបញ្ឈប់ប្រព្រឹត្តបទល្មើសនៅក្នុងតំបន់ព្រៃឡង់ហើយទី2បើសិនជាជួបបទល្មើសមុខតដែលគឺយើងធ្វើការមិនធ្វើការអប់រំទេគឺយើងធ្វើការចាប់បញ្ជូនចាប់ខ្លួនបញ្ជូននឹងវត្ថុតាមនោះយើងចាប់បញ្ជូនទៅសមត្ថកិច្ច ឬក៏តឡាការចងក្រងសំណុំរឿងដើម្បីឲ្យតឡាការនេះចាត់ចែងតាមនីតិវិធីច្បាប់ ទី 3 គឺនៅពេលដែលយើងជួបបញ្ហាទាំងអស់នោះដោយសារបទល្មើសឬក៏អាជ្ញាធរឬក៏បទល្មើសដែលរត់ចោលមានន័យថានៅពេលដែលយើងជួបក៏រត់ក៏មិនបាននៅជាមួយយើងរត់គេចខ្លួនគឺយើង សរសេររបាយការណ៍នឹងកត់ចំនួនវត្ថុតាងដែលបន្សល់ទុកដូចជាឈើប្រណាយយន្តឬក៏គូយន្តជាដើមយើងធ្វើការដឹកជញ្ជូនមកដល់កន្លែងសមត្ថកិច្ចដើម្បីប្រគល់ជូនសមត្ថកិច្ចផងដែរនេះគឺជាសកម្មភាពរបស់យើងបាទយើងធ្វើការល្បាតនេះគឺព្រៃឡង់គឺជាព្រៃមួយដ៏ធំហើយគឺជាឆ្នាំបាយរបស់ប្រជាពលរដ្ឋប្រជុំវិញតំបន់ព្រៃឡង់ ទាំងបួនខេត្តផងដែរជាក់ស្ដែងគឺយើងធ្វើការចុះល្បាតនេះគឺសកម្មភាពដែលផុសចេញគឺយើងបាត់មុខរបរមួយចំនួនធំដែលជាមុខរបរប្រកបដោយមុខរបរជាលក្ខណៈប្រពៃណីតាំងពីដូនពីតាមកគឺយើងធ្វើការដងចុះទឹករុករកអនុផលព្រៃឈើផ្សេងៗបេះផ្លែឈើប្រអស់សុតបើនិយាយចំគឺជាអាងស្តុបជី គឺជាអាងស្តុបទឹកគឺជាអាងស្តុបជីសម្រាប់ប្រជាជនរស់នៅជុំវិញបួនខេត្តក៏ដូចជាប្រជាជននៅក្នុងប្រទេសកម្ពុជាផងដែរហើយមួយទៀតយើងឃើញថាព្រៃឡង់នោះគឺវាមានសារៈសំខាន់មួយទៀតដែលយើងឃើញជាពិសេសគឺទឹកអូរមួយចំនួនដែលយើងបានឃើញទឹកអូរមួយចំនួនគឺជាទឹកដែលស្អាតមានន័យថានៅក្នុងអូរគឺវាមានសារធាតុចម្រោះបែបធម្មជាតិ ទឹកថ្លាថ្លាស្អាតហ្នឹងយើងបរិភោគបានហើយវាចំគឺប្រជាជនទូទាំងបួនខេត្តឬក៏ប្រជាជនផ្សេងៗទៀតគឺគាត់យកទឹកនោះមកបរិភោគសម្រាប់ជីវិតរបស់ពួកគាត់គឺមិនចាំបាច់យកទឹកនោះទៅចម្រាញ់អីថែមទៀតទេគឺពួកគាត់ពុកដែលវាចម្រោះសាច់តាមឫសឈើតាមដើមឈើផ្សេងៗដែលជួយនិយាយចំគឺជីវៈចម្រោះនៅ នៅក្នុងតំបន់ព្រៃឡង់គឺវាមានច្រើនមែនទែនមានទាំងពិសัตว์មានទាំងឈើតូចធំគ្រប់ប្រភេទនៅក្នុងព្រៃឡង់គឺមានសត្វដំរីដែលយើងធ្លាប់ជួបគឺមានដំរីមានខ្លាមានទន្សោងមានខ្ទីងបាទនឹងមានប្រើសមានឆ្លូសជ្រូកព្រៃជាពិសេសគឺជ្រូកព្រៃនឹងមានសត្វផ្សេងៗទៀតគឺមានច្រើនរហូតដល់ នៅក្នុងឯកសារដែលយើងចងក្រងបានយើងស្រាវជ្រាវបាននៅក្នុងនោះគឺ27ប្រភេទសត្វនៅក្នុងតំបន់ព្រៃឡង់បាទជាខ្ញុំបាទនេះមានចូលរួមក្នុងសកម្មភាពនៃការចុះទប់ស្កាត់បទល្មើសនេះទី1គឺសម្រាប់ខ្ញុំគឺខ្ញុំគិតឃើញថាព្រៃឈើគឺវាមានសារៈសំខាន់មែនទែនសម្រាប់មនុស្សលោកក៏ដូចជារូបខ្ញុំបានទោះបីជាខ្ញុំមានការងាររវល់ ចាំបាច់យ៉ាងណាក៏យើងអាចឆ្លៀតពេលវិញថាទុកការងារយើងមកកណ្ដប់
ប្រេឡង់ចាំខេត្តកំពង់ធំបាទ